โอเคจนต่อป้าจนป้าชมอะไรคุณป้าชมยุบรถรูดตัดชมนะบ้านปัตตาการปัตยมจองสำรับสำรูนแม่จองสำรับรูธาป้าเยื่อบานชุกนี่โดยลูกโอนจังน่าวิเพียรมวยให้เนี่ยเราคงสำเร็จบ้านบ้านให้ป้าเยื่อมันจังยัยมันจังยัยเราดื้อเราคงสำเร็จยัยยัยบุญเนี่ยน่าแกยืนยืนยืนเธอกล้าไปไปดำไปดำไปดำไปประเทศนี่ไงฮะยังไงไปยืนมันยืนมวยนั่นนั่นเราคงสกปรกยืนมวยเนี่ยนะยืนยืนเครียดยืนเก่านั่นไงไหมน้องไม่แต่รอมแต่แข็งชาตั้งแต่หกตั้งแต่ไม่จบรอมแต่แข็งชาจังไงมินไงไอ้บ้าอันนั้นอันนั้นกูจะเพิ่งเรียนก่อนติ๊กเตอร์อันนั้นมันขังกล้องมันโอเคคำมันเอาเฉินได้ใครยืมยัยก็สั่งเร็วได้สำแผนสับพาเลยจังนะบาปนแต่ปนแต่ลูกพลขันสวรรค์ได้ขยงได้เวสัตตามันเดือดจังอ้อโจได้จังอ้อหายอ่าเหมือนจังอ้อยอ้อมองนั่งยงนั่งกาลายังยังอัดลูกยังอัดจูดีปนแต่เล่าเนี่ยลูกพลในจุกจังนี่บาดบาดสำคัญนะสำคัญเฉพาะเนี่ยนะสำคัญเฉพาะลูกปองปนเนี่ยกองตรอปากกระชังนะบาดบาดเนี่ยทำอะไรเนี่ยบาดหนึ่งมันแม่สำคัญปากกันนายยังไงตรมตรายตรมตรายบาดอย่างน้ำมุ้ยมันสกอลคันสวรรค์บาดเราคุ้นสกุลเฟซบุ๊กเนี่ยน้ำมุ้ยสกอลคันสวรรค์ใจสัตว์ใจหอยต้องนะไอ้จีนแอดพอมาให้อะไรฟลายจะสูบพังชลอยพัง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 มันเป็นธรรมดาเลยนะบ้าเอาต้นหรือบ้าไอ้ไอ้ลูกคันสวรรค์นั่งก้อนมันใหญ่เมื่อตาเราอยู่นั่งไอ้ยุ้ยบางโอ้หนังนั้นบ้าเนี่ยอำนาจพอแล้วหรอกอ๋อแล้วจะปวดปากช่างบ้าท่านไอ้มันสลับท่านไอ้มันจอจ่าท่านไอ้มันใหญ่บ้าสลับเตือนนะขโมยขโมยเอ้ยเดี๋ยวอัดขาดบองไอ้เต้นะยังอัดเมียนขัดบองไอ้เจ้โดยพยอมบานฝังห้าจุ่มเรียบหลบบ้องให้ดังบองโอนแต่กลมกลมแต่คุยสับต่อออกเหนียดได้ท่ายังอัดจังในยีขนมเลี้ยมกับนักปั้นอยู่ใบนาเต้นะบอกนะยังประดามสิได้ยังมันยีจังให้แม่เนี่ยให้อะไรมาตุ้นหนึ่งบ้องนี่ตาขยมเมียนตอนดิยีอัดกรอบปีหน้าหรือมือก่อนดิยีเลือดหล่อปีหน้าก็อัดตอนนั้นอัดตอนได้นานหรือบ้องนะยังเป็นความสารทอยืนนานบ้านยมลอยไปตะก้าลอยไปบ้านบองโพดายืนจำไรบ้านเด็กครูในบ้านยืนกรอนแต่เรียบรอบอัมพีซ่ากับตาเราบอกสังคมยืนคลาคลาให้ไอ้บองตังที่สำนัวให้ไอ้บองโพดไปจารณาตีจารณาเขาท่าตาให้ไอ้บ้านจิตใจยืนเดียวมันแจ๊กเต่านี่จะนั่งให้แต่แล้วนี่มียืมกับปุ้งแต่โอ้หมดดอลสมน้อยมวยแต่ท้ากับปุ้งแต่เติร์กดีหายคือช้างปีปอนดับบูนใครผมเปิ้ลด้วยหรือบอกมีภาษาจังนั่งให้เฮ้ยวีอัพมานปั๊มมานพร้อมก็ซับแต่เบี้ยระยะระยิ่งติ๊กติ๊กออกนั่งให้เป็นหน้าได้บองโอนโรคขึ้นมูลเฮ็ดได้ทั่วไอ้วัดปะทอซ้ำแต่เนี้ยหล่นลี่หล่นลดบัตรเติร์เป็นนุ๊กบองโอนนักดังการต้าจะรักแม่ใบบักเนี้ยหน่อยสายไฮไอ้บางจีเบียรวมรู้ที่อัดบางอยู่จังนู่นให้กันเด็กหลายนั่งมันบองไอ้ยกไอ้จมดแต่ส้มจมอ้อแผลทั้งท่าเมลุกไปเด็กหลายนั่งไอ้เกิดเวลาหม้อไอ้ดักมีกบตัวดักมีกบตัวเบอร์เตอร์มีกบสกบฟุ้งริบเบอร์ตะเคยใหญ่อ๋อลูกนับขนมลายโซเจนั้นรบกวนโยกการไล่บ้านนั้นก็สัตว์จีเนียสอสาเชิญได้บ้านตรวจยุลปีตรวจยุลปีสันตินีให้จอดจ้าบ้านบ้านบ้านวัดปทอสันตินีให้นั่งจอดจ้าย่นยิ้มปีถาย่นส้มอ้อยลูกอ่อนแสนตบแดกกายทอจ้าเรียนทำไมทำไมโอเคไอ้แม่แม่แกเอาจอจ้าจังหรือเปล่าน่ะแม่แม่แกเอาปีเพียซ่าหรือซันตินี่นั่งมันแกให้ทำมัดให้หนึ่งมัดแต่จอจ้าคือขมังให้นั่งสัตว์เต้า
ចូលវិញគ្មានអានឹងបានគេហៅចរចាលោកមានសាសនេះត្រូវអានេះទៅថយទៅបើចរចាគ្នាបាទវាតតាអាមេរិកកាំងជាមួយនឹងកូរ៉េខាងជើងនេះនោះអានឹងគេហៅចរចាចរចានេះចរចាបំទោផងមិនមែនបង្រៀនពីនិយមន័យទេក៏ប៉ុន្តែគួរគួរតែប្រើប្រាស់ឲ្យត្រូវអត់ត្រូវផងបាទអញ្ចឹងយើងនៅតែឲ្យចំណៃនៃវប្បធម៌សាសនាពោះណា2014ហ្នឹងអត់ដែរបាទខ្ពស់ណាដោយសារវប្បធម៌សាសនាណាវប្បធម៌សាសនាណាមានអត្ថន័យក្របដណ្ដប់ទៅលើកិច្ចប្រំពៃទាំងអស់ទាំងអស់បាទបាទលុបចោលបាទបាទគេរកតំណែងតែម្ដងបើសិនជាអ្នកឯងរកកលឹះឈ្មោះទៅរកវប្បធម៌សន្តិនិម្ដងទៀតឲ្យឃើញណាអានឹងគឺសក់បាយស្រុកខ្មែរហើយធ្វើម៉េចបើឃើញហើយសុំចេះរកអាវិធីយុទ្ធសាស្ត្រថែទាំដាក់វីរុសចាក់វីរុសចាក់អីការពារយ៉ាងម៉េចកុំឲ្យអាចជំងឺបែកបាក់ហ្នឹងវាឡប់មកវិញម្ដងទៀតនៅក្នុងនេះលោកអូនវណ្ណាមកក៏និយាយថាអស់លោកនិយាយហ្នឹងផ្លេចគិតពីសហគមន៍អន្តរជាតិគេមិនសប្បាយចិត្តនឹងរដ្ឋាភិបាលសព្វថ្ងៃខ្លាំងផ្លេចប្រជាធិបតេយ្យគាត់ចង់ប្រាប់ថាយើងកំពុងនិយាយអត់ជល់ពីសហគមន៍អន្តរជាតិទេមិនមែនជល់ពីសហគមន៍អន្តរជាតិសាច់ទៅគាត់ជល់ពីសហគមន៍អន្តរជាតិនិយាយពីហ៊ុនតាក់ថ្ងៃថ្ងៃមុនពីមុនមកនឹងអត់ត្រូវទេបាទបើយើងមិនជល់អំពីចិត្តគំនិតឬថាសេចក្តីចង់បានរបស់សហគមន៍អន្តរជាតិយើងនិយាយអំពីអន្តរខាវតប្រនុជអន្តរជាអង់គ្លេសបាទប្រនុជជាបារាំងបាទបាទយើងនិយាយរឿងនឹងអត់ត្រឹមទេគាត់មិនយើងនិយាយរឿងអរិយាប័ត្រនៃអន្តរជាតិយើងនិយាយត្រូវរួចមកហើយតែបងប្អូនចង់ឲ្យនិយាយទៀតក៏បានប៉ុន្តែយើងទុកពេលខ្លះឲ្យបងប្អូនទៅទីទៀតបាទត្រូវហើយលោកបងខ្ញុំមនុស្សយើងណាមនុស្សយើងជាតិរបស់ប៉ុនយើងអន្តរជាតិគេមិនពេញចិត្តណាស់ប៉ុន្តែយើងត្រូវគ្នាយើងចេះចាប់ដៃគ្នាយើងស្រឡាញ់គ្នាអន្តរជាតិគេស្រឡាញ់យើងខ្លាំងជាងគេមិនពេញចិត្តនឹងទៀតទេវាតែឈឺក្បាលអីជាមួយនឹងអាអ្នកដែលក្រៅវាចង់ឲ្យយើងឈ្លោះគ្នានោះបើយើងត្រូវគ្នាយើងទៅឈឺក្បាលអីខ្ញុំមិនចង់ឲ្យតែណាមកទួតមកគោះវាទឹកនាំឬណាំងប៉ុន្តែគេព្រមព្រៀងកាលាវាធ្វើមិនអស់មួយមួយទៀតវិញទៀតទៅពីពួកគេព្រមព្រៀងនឹងវាមិនមែនចេញពីគោះបាល់អន្តរជាតិទេវាចេញពីភាគីទាំងបួនបាទចេញភាគីទាំងបួនបាទខ្មែរធ្វើជុលដែរមកកើតអស់ថ្ងៃលក់អាវុធតែសពព្រោះសង្គ្រាមបាទតែឈ្មោះសង្គ្រាមបាទតែឈ្មោះសង្គ្រាមតែសម្លាប់តែទាំងអស់តែរកភាគីទាំងអស់ហ្នឹងសុកចិត្តមកអង្គុយជាមួយគ្នាឃើញណាចូលតាមានចំនួនមួយវៀតណាមឥឡូវវៀតណាមគេចាញ់បាត់គេមិនបោកគួយជាមួយយើងទេយើងសុកចិត្តអង្គុយជាមួយគ្នាបាទបាច់ទទួលកិច្ចព្រមព្រៀងណាឯងជាសាក់សៃណាឯងធ្វើធម្មនុញ្ញឲ្យណាឯងធ្វើសាក់របស់កិច្ចព្រមព្រៀងហើយប៉ុន្តែអាស្រ័យគំនិតយើងទាំងបួននេះទាំងបួនអ្នកហ្នឹងយើងមានគំនិតស្រួលគ្នាទៅហើយមិនក៏មិនធ្វើឲ្យស្រួលរហូតទៅបាទហើយដល់តាពេលមិនស្រួលមិនខ្ពស់អន្តរជាតិមិនទៅទៀតទៅមិនទៅណាឡើយណាទៅកន្លែងណាបាទទៅកន្លែងណាអូនមកមិញឡើងមកនិយាយហើយអ្វីខ្លះដែល dislocate អ្វីខ្លះដែល dislocate ចូលធម្មនុញ្ញអ្វីខ្លះដែលលិចបាត់ទៅជាមួយនឹងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាទី2អ្វីខ្លះដែលនៅមិននៅនៅទំសិទ្ធិមនុស្សខ្ញុំសំឡាទីជារងតៃខ្ញុំបែរមុខទៅមើលប្រទេសអាហ្វ្រិកខ្ញុំសូមកាត់លបងបាទសូមកាត់លបងខ្លីបន្តិចណាលបងណាជួយបានខ្ញុំថាសូមខ្មែរទាំងអស់កុំកំពីនិយមពេកកុំច្បាប់និយមពេកអាច្បាប់អាកំពីអស់នោះមនុស្សវាអ្នកសរសេរតើបាទបាទអឺតើលបងយល់ឃើញដូចខ្ញុំដែរអត់អាច្បាប់អារដ្ឋធម្មនុញ្ញអាកំពីអាសិទ្ធិសញ្ញាអា MOU អាកិច្ចព្រមព្រៀងអីផ្សេងផ្សេងវាកើតចេញមកអំពីមនុស្សទេសំខាន់ឲ្យមនុស្សនឹងវាត្រូវគ្នាសិនត្រូវហើយ
ចង់លុបស្អីចោលចង់បង្កើតស្អីថ្មីប្រមាណលានចម្ពោះទៅទៀតក៏វាបង្កើតបានដែរតែសំខាន់ចូលតែខ្មែរនឹងចាប់ដើមត្រូវវានៅយើងចូលយើងចូលហ្វីឡូទៀតណាបាទអានឹងវាអញ្ចឹងហ៎លោកបងខ្ញុំមើលខមមិនមួយខ្ញុំវាខ្លួនដែរឈ្មោះនេះ Jason Peter អូខេគាត់ថាម៉េចលោកបងTolman you lost memory no ចាយើងបាត់ការចងចាំហើយលោកតាបាត់បងហើយបាត់បងហើយអូខេវាអញ្ចឹងណាបងណាអរគុណមួយស្រីដែលបានតាក់ទឿនប៉ុន្តែអានេះទៅកាលជែកគ្នាទៅវាតែងតែចឹងហើយជួនកាលវាបាត់ខ្លះដែរណាប៉ុន្តែទោះយ៉ាងណាក៏យើងមិនបាត់បងនៅការស្រឡាញ់រាប់អានគ្នាទេបាទអរគុណបងយើងឲ្យបាត់បងការស្រឡាញ់រាប់អានគ្នាបើខ្មែរនៅខ្មែរទុកគ្នាជាសត្រូវមិនសាទេហើយខ្មែរនៅខ្មែរឆ្លក់គ្នាហើយទុកគ្នាជាសត្រូវនេះហើយតាមប្រាំងគេថាប៉ុនអពេទីពូលីវ៉ាសគឺជាចំណេះឆ្ងាញ់នៃអ្នកជិតខាងបាទជិតខាងបាទបើកាលឆ្លក់គ្នាកាន់តែខ្លាំងអ្នកជិតខាងយើងឆ្ងាញ់កាន់តែខ្លាំងបាទត្រឹមត្រូវបងបើវាមានអពេទីវាមានរសជាតិកាន់តែខ្លាំងបាទអញ្ចឹងយើងស្គាល់ភូមិសាស្ត្ររបស់ប្រទេសយើងហើយឥឡូវយើងនិយាយគ្នាច្រើនណាស់លោកបងណាអញ្ចឹងយើងខ្ញុំអរគុណលោកបងណាស់ក៏សំលមមយើងតែឥឡូវយើងចេះត្រឡប់មកវិញតើការណាត់ជួបគ្នាស្អែកឬក៏ខាងស្អែកទាំងអានឹងយ៉ាងម៉េចលោកបងមើលលើខាងលោកបងទេខាងខ្ញុំទៅអេបើបើយល់ល្អខ្ញុំសុំទៅខ្ញុំសុំទៅខាងស្អែកទៅល្អជាងហីខាងស្អែកក៏បានដែរបងណាបាទអរគុណហ្នឹងហើយខាងស្អែកចោះដកឃ្លៀនតិចដកឃ្លៀនតិចបាទហើយក៏ថ្ងៃច័ន្ទក៏វាបញ្ហាកូនចៅហ៊ានសូនអីធ្វើកាយបាទដល់ថ្ងៃគៀងឯពុទ្ធហ្នឹងវាល្អហើយអត់អីទេក៏បានក៏បានណាបងណាហើយចូលតាមកម្មវិធីរបស់លោកបងអញ្ចឹងណាចាំមានអីចាំអត់អីទេណាពីព្រោះខ្ញុំមកក៏ប៉ុន្តែគ្រាន់តែខ្ញុំសុំម៉ោងម៉ោងណាម៉ោងដើម្បីតម្រូវពីព្រោះខ្ញុំដូចរបស់មានប្រសាសន៍អញ្ចឹងថាបើមិននាំគ្នានិយាយជាមួយនឹងពលរដ្ឋខ្មែរក្នុងស្រុកសួរថាឯងទៅនិយាយមួយណាឯងព្រមទៅសង្គ្រោះអាណាគេឥឡូវហ្នឹងតែយើងថាឥឡូវតើយើងចូលទៅក្នុងសមាជអញ្ចឹងយើងនិយាយត្រឹម15នាទីម្នាក់ជប់សិនក៏បានតើបីឲ្យគេមានឱកាសក៏បានបាទក៏បានបងក៏បានក៏បានអានេះយើងនិយាយក្រៅទេអានេះក៏ជាការកំងសេតាលបងជាការចាប់ដើមទេនេះគឺជាការចាប់ដើមទេអត់តន់ចូលជាផ្លូវការទេណាលបងណានៅទេណាណានៅទេអានេះក្រៅកម្មវិធីសិក្សាដែរតថ្ងៃខាងស្អែកបានចូលអត់តន់ទេក្រទេអត់តន់មានទីក្រទេអីចឹងណាទេបាទនៅទេបាទហើយយើងចាត់ជាចំណាត់ការចំណាត់ការហើយអូខេនិយាយ5 10មិនិតយកទៀងមក5 10មិនិតចុះចុះបាទលោកអ្នកឡើងចុះឡើងបាទឥឡូវយើងបោះវីដេអូថ្ងៃភាសាគ្នាតទៀតបាទហើយប្រិយមិត្តណាយើងចូលមកទៀតមកបាទតគ្នាចឹងទៅមើលវាទៅយ៉ាងម៉េចឲ្យវាណានៃម្ដងមើលកុំបងប្អូនអ្នកដែលចូលមកហ្នឹងកុំថាលោកកាន់ស្វាងនឹងអត់ជាលោកសាយភាពអមិនធម្មតាទេអត់ទេយើងឯណាទៅហ៊ានទៅប្រៀបធៀបជាមួយគេអីយើងចាស់ចំណាស់ហើយហើយវាមានផ្លិចផ្លាំងខ្លះប្រៀបធៀបនេះចាស់លោកអូនប្រៀបធៀបនេះចង់មានន័យថាមិនមែនចេះធ្វើមិនមែនចេះធ្វើសមិនចេះធ្វើកូនសនៃការសន្តានាតែលោកសាស្ត្រាចារ្យនឹងទេអូយល់បាទជឿនទេចាំខាងសុវណ្ណនឹងក៏តែចេះដូចគ្នាហ្នឹងអូយល់យល់ខ្ញុំចូលប្រធានបាត់ដឹងហើយបានបានយល់ឥឡូវជើញណាបូនណាបូនឡុងមេបូនណាបូនឡុងទៅពីទៅហើយទៅអត់ដឹងផងសុំតិចណាអត់បានមើលទេណាយើងតោះឥឡូវដាក់ក្មួយស្រីនោះមកវិញមើលក្មួយស្រីមុននោះដែលថាខ្ញុំថាឲ្យគាត់ជើញមកឡើងវិញនោះអូក្មួយស្រីទៅប្រាំងណាអូហ្នឹងឯងឡុងឈរប៉ុណ្ណឹងទេសាវីសាគិនសាវីសាគិនគេថាអ៊ំសុវណ្ណជើងខ្លាំងណាល្អណាស់ជើងខ្លាំងហើយក្មួយស្រីក្មួយស្រីឆ្លលនៅណាក្មួយនិងក្មួយស្រីហ្នឹងគឺកណាត់សសតែណាអូសួរអីទេសួរលោកថាវីឡាវហ៊ានទេនោះ
ោកណាចេះលោកថាវីក្រោមអីណាអឺលោកជឿថាវីជឿសួរមើលហ៊ានទេហ៊ានឡើងមកហ៎តែជឿឡើងជឿឡើងនោះថាវី L A A O អុយនោះល្បងអានតែមិនឡាឡាអូថាវីឡើងបាទថាវីឡើងបាទឡើងបាទបាទសួរគាត់មើលហ៊ានទេឡើងឡើងថាវីឡើងមកមិនហ៊ានទេអីបើមិនទាំងហ៊ានដាក់រូបខ្លួនឯងផងនោះល្បងមើលមើលហើយឥឡូវនឹងគាត់ថាគាត់ថារបស់ឯងឲ្យខ្ញុំនឹងដូចសេកអញ្ចឹងហ៎គាត់និយាយលេងហីបាទបានសេកចឹងល្អហើយសេកចឹងល្អទៅហើយមានអីល្អជាងសេកហ៎បានផាល់សេកចឹងល្អហើយបាទសាប់ទាំងឡាយមានតែសេកឯងបណ្ឌិតសាប់ទាំងឡាយសាប់ស្លាប់មានតែសេកគេចាត់ទុកជាបណ្ឌិតលោកខ្ញុំតបទៀតមានសេកមួយសេកជាបណ្ឌិតដែរបណ្ឌិតនៃបណ្ឌិតនៃសាក់ទាំងឡាយទាំងពួងពីព្រោះវាចេះនិយាយភាសាមនុស្សហើយវាចេះស្ដាប់ភាសាមនុស្សយីបានទៅសវីណោះសិស្សនេះឡាណោះបើសួរកុកតជួនខ្មែរតែអងអូនឆ្លឡនឡងឡងអូទីណាទីណាណាក៏លូនចឹងអូនស្បាញ់បងថានាងឡងឡាអូខេណាគ្រប់ជើញអូខេអរគុណណាស់បងណាបាទបាទបាទបានជើញខ្ញុំក៏តាមដានមើលគាត់ទៀតអមបាយហើយអាតបទៀតណាប្រិមិត្តប្រិមិត្តខាងយើងនេះសូមតាមដានមើលឥឡូវនេះគាត់ហៅចូលអ្នកសពបរាំងចូលមកមួយទៀតអីឡានអត់ជាប់ទេលោកណាអូខេប្រិមិត្តអរគុណណាស្មានតែឲ្យនៅតែខំព្យាយាមតាមដានមើលប្រិមិត្តណា120អ្នកដែរជួយ comment នៅទេសនាមខ្លួនតិចមើលអ្នកណានៅស្រុកខ្មែរខ្លះអ្នកណានៅបរទេសណាខ្លះមើលប្រិមិត្តចាំតិចចាំខ្ញុំចាំតិចតែខ្ញុំផ្សាយបន្តផ្ទាល់ទៅឲ្យកាច់ទៅសណែលទៅគាត់វិញណាឥឡូវជួបខ្ញុំសិនចម្រិតដែកនៅខាងណានៅស្រុកខ្មែរឬមួយក៏នៅឯបរទេសថាមានកំណត់ហើយក្មួយស្រីឡើងម្ដងទៀតថាយើងនឹងបញ្ចប់ណាក្មួយនេះលន់អមឡងយើងនឹងអាចបញ្ចប់កម្មវិធីព្រោះ2ម៉ោងដល់3ម៉ោង Facebook ហូមូនខាងណាគេចឹងយើងតបានពេល10នាទីចុះគាត់ជាយើងអូខេសំសរុនហ៊ានដល់ចោះហ៊ានចំណែកពួកយើងតាមដានមើលគាត់ទៀតណាគាត់ជឿចាស់ណាគាត់អាយុ70 78ហើយហ្នឹងណោះមានអ្នកសុខប្រយ៉ាងមួយទៀតចូលហ่ะបាយមួយសាតមួយស្រីនេះខ្ញុំស្ដាប់ទៅពូខ្ញុំស្ដាប់ទៅនេះចាពូខ្ញុំអ្នកនិយាយគ្នាបានបោះក្បាយផងចូលមានស្អីក្បាយនេះឯណាចាតាមមកនេះមានមិនតែអត់មានអីមកអំចៅឲ្យខ្ញុំចាពូចូលចៅឲ្យខ្ញុំចូលអញ្ចឹងខ្ញុំចូលមកអឺចង់ឃើញស្ដាប់ទៅវាសប្បាយចិត្តដែលបានឃើញថាយើងអឺចាស់ចាស់ដែលលោកពូហើយលោកពូខាន់សវណ្ណចឹងអាចនិយាយគ្នាបានហើយក៏អត់មានខឹងជេរគ្នាទេចង់ឃើញកាមួយដ៏អជួយមានតែអត់ខ្វាយដូចគ្នាចាចូលទៅកាន់ចឹងទីឈានដល់ដំណើរ
mùi hai đại dương ai bị gì nghe bàn chẳng nói muốn chẳng bị chà chà chẳng nhung kinh tha to từ một tiết miền nhật bản lo lo đây là ông hay đừng phu miền cũng nên lo lo chạy ở dương vì vì nước đừng rừng ở với đây dương mình bàn đừng năng hại bắt tay dương hay còn không ông cũng chẳng ông nghe chà ខ្ញុំចាំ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 ខ្ញុំច
มันนั่นปูนั่งไถปลาลูกคันสวรรค์ข้าวจังเหรอชมจะเป็นเหมือนจังเอ้บอมปิ้งบอมยื่นเชียร์บอมปอนยื่นสามจ้าแค่นั้นยื่นเรียนเด็กแค่เรียนขมาหนึ่งขมาโอ้ยื่นกุมเหมือนต่อเรื่องเจ๊เคลียร์ให้เจ๊เคลียร์มาขอเรื่องกระทำกันโอเคจ้ามันจังเหรอีโรฮันเฟอร์จ้าไก่ปูขโมยนั่งจังบ้านจังแบบไหนจ้ายิ้มสบายเช็ดตาปูยังไงจังบ้านเจ๊เคลียร์อยู่ใช่จะปฏิกรณ์ลงคำลงไปไม่จะเป็นแต่คนการเจอการรัฐบาลปายังก็ต้องไปหาเนี่ยก่อนแต่เชิงเนี่ยใครใครเพื่อเรียนครูปูใครเพื่อเรียนครูเรียนครูจ้าถ้าเยอะมนุษย์จะครูสกุลนะจ้าเชิงเชิงมันต้องการกระปูเชิงยืนมันการเชิงกระนั้นตั้งนานจังท้าไอ้จะเจอกี่ตาปานสองกี่ตาวันสมเนียก็สัญญาไงทางสายนั่งแต่มองตุ่มเปิลยมตัวสกมาเยอะไงนะตัวเล่นดีก่อนจังงอไปมองบนมองพี่เทียนที่เมียนาที่มือตีมองตุ่มเปิลนะเปิลยมใครเป็นจุดเด็ดใครเป็นจุดเด็ดเพียงครั้งไหนนะแต่พอเมื่อตั้งให้ปุ้งตามปฏิปริยยี่เนี่ยอัปมาเนี่ยตัวตัวเลี้ยงออกเนี่ยเลี้ยงแต่เลี้ยงออกเนี่ยปิดบัวเรื่องปากอ๋อกอดดักบัดอ่าจีใส่โซกอดบานดักบัดหายบ่าบ้านมันจอบหายมันจอบโดยมันบานลีเยื้องส่งไปแต่บุญมากกอดไลน์ผู้เมาบอกเฟซบุ๊กก็ลายดอลตะบูนเมาไอ้เนาะก็อัดดังบ้างสมองเปสันตินีไงทันไซมองประมาณมองประมาณปียุบโดยอัมโปรไฟยื่นทอดเทวจิตทองมาได้จังบ้างชมช่องชมช่องจูบจมูกนางบางโอนขมายยื่นแต่เนื้อกลายปฏิให้ยื่นจุดเจคเนี่ยจึงรับได้ขย่มมองบูนมองบูนไอเก๋เนื้อหนาได้เนื้อทวีหนาได้เนื้อปฏิหนาได้ยังรับได้ตรีมีโอเคได้เนาะบ่าไม่ได้เป็นจัดได้เต้บัสันจียืนเรียนการปฏิจุบจุ้มเนี่ยได้ไลฟ์โชว์ยังเฟอร์เวติกาต็อกมูลนัดไงขันใส่จะเมื่อเมื่อตาเมียนน่ะโจรูมดับประมาณเนี่ยจังจังเดียดักประเทศนบเอาวิจารณ์เอาวันนั้นได้มองมือเตอร์วิญญาณไม่ได้โอเคกินจนว่าโอ้จังหวัดใดในเกาหลีอ่ะชิคาโกโอเค
បាទលោកមុខតារាខណ្ឌសវណ្ណចំហកណ្ដាលបង្ហាញការពិតវិភាគទៅបាទយើងកំពុងតែរកកំហុសរបស់ពុះអម្បូរខ្មែរយើងថាហេតុអីបានជាវាអត់ត្រូវគ្នាវាចេះតែទាស់គ្នាតើអមូលហេតុវាអីឃើញហ៎បើយើងរកមូលហេតុនឹងមិនឃើញទេអត់ទេយ៉ាងម៉េចក៏នៅតែមិនត្រូវគ្មានគ្រូណាមកអាចសាសនាប្រទេសជាតិយើងនេះបានគឺអត់ទៅរួចទេព្រោះយើងរកប្រភពជំងឺវាអត់ឃើញយើងរកមេរោគវាអត់ដឹងថាមេរោគអីគេហើយយើងគិតតែពីអូយតែគេគ្នាយកខុសយកត្រូវរៀងខ្លួនវានៅតែច្បាំងគ្នាមិនចេះចប់ទាស់គ្នាគ្មានថ្ងៃអីឡើយណែត្រូវគ្នាមិនចេះអត់ទៅរួចមែនទេប្រិមត្តណាអូខេណាប្រធានបទរបស់យើងក្នុងថ្ងៃខាងស្អែកហ្នឹងយើងនឹងដាក់គ្នាជជែកគ្នារកខុសរកត្រូវអំពីថាតើហេតុអីបានជាខ្មែរយើងចេះតែមិនត្រូវគ្នាហេតុអីបានជាខ្មែរយើងចេះតែឈ្លោះគ្នាហើយយើងត្រូវធ្វើម៉េចយើងរកវិធីស្អីដើម្បីយកមកអត់ថ្នាំអីយកមកដាក់ឲ្យខ្មែរហ្នឹងវាចេះត្រូវទៅវិញថ្ងៃស្អែកខ្ញុំបាទរវល់អត់បានចូលរួមស្ដាប់ទេថ្ងៃខាងស្អែកបាទចំនួនម៉ោងយើងអត់ប្រកបទេមិនប្រកបទេប្រហែលជាវែងមែនទែនពីព្រោះកម្មវិធីនេះមិនឲ្យខ្ញុំនឹងអង្គុយជាមួយនឹងគាត់នឹងដល់ណាដល់ណីដូចនេះទេគឺថាយើងធ្វើតក់មូលយើងវិលដល់ណាចង់ចូលរួមក្នុង account របស់គាត់នឹងគឺថាទុកពេលឲ្យជជែកគ្នា5 10នាទីអីចឹងទៅឬក៏20នាទីអីចឹងទៅហើយលាគ្នាម្នាក់ទៀតចូលទៀតអាចបកស្រាយចប់ហើយទៅម្នាក់ទៀតវិលចាំមើលមានគ្នាប្រហែលអ្នកខ្ញុំក៏ចង់ឲ្យបងប្អូនខ្មែរយើងនៅទីក្រុងភ្នំពេញអ្នកស្រុកខ្មែរនេះខ្លះអ្នកស្រុកប្រាំងខ្លះអ្នកអាមេរិកខ្លះមើលចូលរួមបញ្ចេញមតិទាំងអស់គ្នានៅក្នុងកម្មវិធីថ្ងៃខាងស្អែកណាជួបជាមួយនឹងគាត់ហ្នឹងម៉ោង7ពេលយប់ពេលប្រឡប់ហ្នឹងណាអាហ្នឹងឯងស្រុកខ្មែរយើងគឺថាពេញអ្នកមើលណាបាទលោកឡៅសំដាថាខ្ញុំដឹងខ្ញុំចង់ដឹងការពិតលោកពូបាទអាហ្នឹងវាពេលយើងទៅជួបគ្នាទៅយើងដឹងហើយត្រូវគ្នាបានរយៈពេលខ្លីជាទីបំផុតហើយក៏តោះគ្នាវិញចម្លើយយ៉ាងណាយ៉ាងណាយើងនឹងដឹងគ្នាក្នុងពេលឡាយសូចម្រោះនោះតក់មូលនោះខ្ញុំឥតយល់ដែរហេតុអីបានជាខ្មែរចេះតែជ្រុះគ្នាមិនថាក្រៅឬក្នុងស្រុកបាទយប់ហើយឥឡូវនេះវាមក2អាធ្រាត្រហើយនៅភ្នំពេញបាទក៏សំលមមនឹងយើងបែកគ្នាតាមប៉ុណ្ណេះចុះណាអូខេរាត្រីសួស្តីសុបិនល្អអ្នកទាំងអស់គ្នាបាទសួស្តីណាប្រិយណាថ្ងៃនេះយើងបានបើជួបគ្នាសាជាថ្មីទៀតហើយយើងមានប្រធានបទណាល្អល្អជាច្រើនល្អរាល់ថ្ងៃវាមានវិវត្តថ្មីរាល់ថ្ងៃបាទដល់អញ្ចឹងទៅអាតែម្ដងប្រិមិត្តដែលមិនទាន់បានជៀវតំពាំងបៃជូងក្រៀមថ្មីណាអ្នកថ្មីអ្នកចាស់ស្អត់ដឹងកន្លែងទិញហើយស្អត់បានយកទៅជៀវពិសាហើយណាជួយជៀវផងណាប្រិមិត្តណានេះបាទអាលោកវិបុលបាទអរគុណលោកវិបុលហូបអស់នៅលោកវិបុលអត់មានត្រូវការជៀវទៀតទេលោកវិបុលអាចមានភៀវច្រើនណាណានេះ
ទៅពេលមកជួគ្រាមរបស់យើងណាបែបណាបាទជួយជឿសូមជួយបោះលេខទូរស័ព្ទមកផងណានេះអឺឥឡូវនេះគឺចាប់ពីថ្ងៃនេះរហូតទៅដល់ថ្ងៃចូលឆ្នាំខ្មែរតែថ្ងៃចូលឆ្នាំខ្មែរมันបាននៅលក់ជូនបងប្អូនទេអឺទុំប្រហែលជាត្រឹមថ្ងៃទី13អីហ្នឹងថ្ងៃចាប់ផ្ដើមថ្ងៃចូលឆ្នាំដំបូងហ្នឹងខ្ញុំត្រូវដំណើរទៅទស្សនកិច្ចនៅកោះត្រល់ទៅលេងនៅកោះត្រល់ចង់ទៅមើលទិដ្ឋភាពកោះត្រល់មិនចាំអត់បានប្រហែលជាមិនអាចមិនដឹងជាអាចមានសេវា live ពីកោះត្រល់នឹងមកដែរឬមួយក៏យ៉ាងណាយើងអត់ដឹងណាបែបណាអូខេបាទជួយជឿផងណាអឺបើអ្នកនៅទីក្រុងភ្នំពេញសូមខលមកលេខ070 89 58 08ណាប្លែកណាស់បែបណាអាចបោះលេខទូរស័ព្ទមក1គីឡូ35ដុល្លារណាមកជា400អ្នកដែរមានអ្នកណាត្រូវការជួយទេអេមិនដឹងមិនបាច់វាបាទជូនពរសុខភាពល្អហើយក៏សូមជូនពរឲ្យប្រិមិត្តបានជោគជ័យមានសេរីមង្គលនៅគិ10អីចូលឆ្នាំថ្មីនេះជូនពរបណ្ដាបណ្ដាទៅណាបាទអរគុណច្រើនបាទស្អែកប្អូននឹងខលទៅបងអូចឹងហ៎លោកបលបាទមើលមានប្រិមិត្តណាដែលមិនទាន់បានជឿជួយជឿម្នាក់មួយគីឡូទៅណាបានបើមិនបានជឿដល់4គីឡូថែមមួយគីឡូទេ5គីឡូគិតលុយតែ4គីឡូទេណាជាអបអរសាទរថ្ងៃចូលឆ្នាំខ្មែរណាប្រិមិត្តណាជួយជឿផងទៅនេះខ្ញុំនេះនេះទឹកហ្នឹងទឹកហូបអូញ៉ាំហូបញ៉ាំហូបបានអញ្ចឹងហ្នឹងបងណាយកអញណាមិនចូលចិត្តអាប់អែមអែមពួកញ៉ាំអត់មានជំងឺអីលើឈាមអត់មានជំងឺដុំអែមបងអេវ៉ាញ៉ាំយ៉ាឡប់វាជួយឈួតទៀតអាហ្នឹងឯងលោកបើនឹកគេនិយាយយ៉ាងជួយសួតជួយកាហ្វេជួយច្រើនណាបានចូលស្ដីលោកឡុងលោកគុណធារៈអីមិនបានចូលមកក្រោយគេចង់បានអីចូលទៅលេងអីណាចេមសុកទៅណាចូលទៅកំមិនចេមសុកអ่ะគុណធារៈលេងនិយាយរឿងយោបាយដល់វគ្គលក់ទាំងមកជូមកបលគេងឯងតើតាដល់អាមរិចថ្ងៃអីក្មួយទៅគន់ទៅរះបានអ្នកទួតបរិយបញ្ញាំរាល់ថ្ងៃនឹងជួយសម្អាតចិត្តពលបានដូចលៀងសម្អាតអូចឹងហ่ะ
បាទតោះយ៉ាងខ្ញុំតែជក់ប្រៃខ្ញុំហូបបងថ្ងៃហ្នឹងថ្ងៃខ្ញុំតិចក៏មកខាំដែរហ្នឹងតែចិត្តដែរអូខេអរគុណញ៉ាំលេចតែចិត្តពេកផឹកណាសង្ស័យណាស់អំលេចគុណតិរៈហាំងឆៅដល់គ្មានតាប្រាំបាជូគ្រាមអាមានតមអ្នកមានតមអញ្ចឹងសង្ស័យអត់មានទេអញ្ចឹងណាគេបែរហូបអញ្ចឹងបែរមិនអញ្ចឹងអញ្ចឹងអត់កោចចិត្តហូបតអញ្ចឹងឯងខ្ញុំយកមកដាំទឹកសិនវាស់វាទឹកបីទឹកមួយណាអីប៉ោងឡើងអញ្ចឹងជាមសុខគ្នាវាជេរទៅព្រឹកណែអំដត់អំដត់ខាវខ្ញុំមកសុខជេរគ្នាអូយជេរពួកនឹងចូលទៅជេរសហចាស់ចាស់ចាស់ចុះនឹងនិយាយស្អីយើស្អប់ហ៎បោះខ្ញុំក៏ដាក់ថង់ដែរណានេះគេវាយថង់ពីប្រទេសអូស្ត្រាលីមកនេះក៏តែថង់នោះវាមានតោងឃើញទេនេះឃើញមានតោងញ៉ៃញ៉ៃទៅពេញទាំងហ្នឹងនេះឃើញអត់អារីងក៏មានដែរបាទតែអារីងហ្នឹងវាផ្អែមមុតវាអត់ដូចអាមានតោងទេអាមានតោងនេះវាប្រភេទតាប្រាំបាជូចាស់ហ្នឹងប្រភេទតាចាស់វាសកៀលមកគេយកទៅបតោបាជូហាអញ្ចឹងហាអញ្ចឹងទៅអាណាទុំញុះវាជុំមកក្រមអាហ្នឹងគេជាប់លក់ផ្សេងអាហ្នឹងថោកទេណែអាទុំជុំហ្នឹងថោកតែអាជាប់សណ្ដងចេះប្រទេសអូស្ត្រាលីគេទើបតែផលិតថ្មីអត់តាសបានលេខទូរស័ព្ទប្រហែលបាទសូមអាចវាយមក068ក៏បាន861 470ក៏បាន070 89 58 08ក៏បានណាតាមចាំវាយឲ្យណាសូម68 861 470ណាមួយទៅមួយមួយខ្សែទៀត070845308ណាណាំគឺសុកនៅលោកទៅលេងកោះត្រល់ខ្ញុំទៅលេងទឹកយួនហ្នឹងតាមណាក៏បានឲ្យតាបានសុបាយបាទការពិតចង់ទៅលេងកោះត្រល់នេះគឺចង់ទៅដឹងសុខទុក្ខរបស់កោះតាល់ហ្នឹងដែលក្រោយពេលដែលវាខ្លាយទៅជាទឹកដីរបស់វៀតណាមជិត100ឆ្នាំហ្នឹងអីគេណាហ្នឹងញ៉ៅនៅមីកមកញ៉ៅទៅណាបើអត់តមានលេខផងណាមានមួយនេះឯណាលេខណាមីតាន់ហ្នឹងលេខរបស់យើងដែរឡើយមានសំណួយទៀតចាំប៉ាតាមមើលផងអូភូកណាក់អោះបាទគុណណាប្រែមកជួយជឿផងណាបាទបើគ្រប់ត្រអង្គប្រប៉ាតយើងនិយាយត្រង់ហ្នឹងការប៉ិតយើងគ្មានចេតនាទេពីដើមទីមកវាជារឿងចៃដន្យទេការលក់តាប្រាំងបញ្ជូគ្រាមនេះវាចៃដន្យដោយសារថៅកែតាប្រាំងបញ្ជូគ្រាមហ្នឹងគេមើលពីអូស្ត្រាលីមកខ្មែរនៅអូស្ត្រាលីយើងហ្នឹងណាបាទគេឃើញអង្គប្រប៉ាតរបស់យើងហ្នឹងវាមានប្រជាប្រិយភាពមានអ្នកចូលមើលច្រើនអញ្ចឹងទៅគេក៏ឆាតមកសួរខ្ញុំថាបងបងបងឯងជួយយកតាប្រាំងបាជូគ្រាមអូស្ត្រាលីយកទៅលក់ទៅលក់តាមអនឡាញអញ្ចឹងទៅខ្ញុំថាតិចលក់មិនដាច់ទៅថាអត់អីទេបើមិនដាច់គេមិនគិតលុយទេខ្ញុំថាខ្ញុំគ្មានលុយសម្រាប់រាប់ម៉ឺនដុល្លារឯណាទៅធ្វើតាមទុនគេថាអត់អីទេយកមកមុនទៅនេះអត់តែស្គាល់ទេសោះណាគេទុកចិត្តណាបងបងជឿហ៎យកមកឲ្យខ្ញុំម្ដង20000ដុល្លារ30000ដុល្លារគិតជាតម្លៃដើមណារាប់តោនព្រៃមិត្តមិនតិចទុយទេណាបាទ
ឲ្យមកយកឲ្យយើងយកមកលក់នៅលក់ហើយបានដើមបានបំពេញយកជូនឲ្យគេទៅចូលទៅក្នុងកុងធនាគារគេទៅទំនោមមកគេដែរដល់តែយើងគិតថាអើអ្វីអូស៊ីវិញមិនបាច់មានដើមអញ្ចឹងគេអត់យកលុយមុនទេគេមិនថាដាក់អញ្ចឹងយើងបំពេញលុយទៅឲ្យគេសំដល់ថាអត់មានទេខ្ញុំខ្លាចខាតដែរព្រោះវាអត់ដែលដឹងយ៉ាងម៉េចហើយយ៉ាងម៉េចមិនបងគេផ្ញើមកថាមកកេះបាទយកមកឲ្យយើងមកមកកេះនោះដូចជា7 8គីឡូគេឲ្យយើងយកមកភ្លក់លុយមើលសិនណៃទំនោមបាទរកទំនោមក៏អាប្រូវមួយគេទៅហើយក៏ដាក់ទីផ្ញើយកមកតាមពូយតុងយើងហ្នឹងញ៉ាំដល់500គីឡូញ៉ាំដល់500គីឡូយកមកដាក់លុយដល់លុយទៅវាកាក់កបគេចេះទៅលុយបន្តទៅណាហើយវាក៏គាត់ដើរអាគាត់បានបងថ្លៃភ្លើងគាត់បានចាក់សាំងឡានអីចឹងដែរណាបាទម៉ាក់ឯមោថាដឹងរបស់អាអាចនេះឲ្យទៅទេមិនខ្ចីស៊ីផងនេះដល់ឆាក់ហ្នឹងណាអូនណាខ្មែរស្អប់ខ្មែរដល់ម្លឹងណាណាលោកម៉ាក់ដល់ម្លឹងណាចុះបើសិនជាតំពាំងបៃជូនឹងជារបស់លោកសំនឹងស៊ីវិញលោកឲ្យវិញឯងហូបអត់ឯងទិញអត់ឯងគិតថាឯងទិញបើគ្រាន់តែរឿងទិញផលិតផលទិញរបស់ស៊ីចុកឲ្យឯងប្រកាន់ទៅនឹងនិន្នាការនយោបាយដែរអញ្ចឹងហ៎អញ្ចឹងក៏ល្អដែរណាឲ្យវារលាយឆាត់ទៅខ្មែរនោះអត់ធន់ដឹងចេះមកអប់រំអាម៉េចកូនខ្មែរឲ្យដោះឆ្នាក់នឹងណាប្រកែមែនណាសុំសរសើរណាលោកសំងាំងស៊ីចេះចេះអប់រំខ្មែរឲ្យស្អប់ខ្មែរដោះឆ្នាក់នឹងណាល្អមួយយ៉ាងដែរចានេះខ្ញុំមិនពាក់អាវ CPP យកមកនិយាយសូផងបាទអរគុណលោកងីតាំងបាទខ្ញុំប្រាប់អ្នកស្រុកខ្មែរជួយទិញលពូបាទបាទបាទអរគុណណាណាចូលខាងខ្វែជួនពអង្គប្រុសប្រាយសុខភាពល្អរកស៊ីមានបានគ្រប់គ្រប់គ្នាហើយកូនប្រុសកូនស្រីដឹងគុណម៉ែឪច្រើនច្រើនបាទអរគុណណាស់ខំថាពរបស់លោកនេះតាំងនឹងបានសក្ដិសាយជួយជៀមជាអតិពលដល់កូនខ្មែរទាំងអស់ព្រោះឥឡូវនេះផ្ដាល់កហើយដល់ឆ្នាំអាខ្លះដឹកដឹកឪពុកចាស់យកទៅប្រវត្តិចោលខ្លះខំបាត់លុយ3000លុយខ្មែរក៏ទាញកបិតបលៃជីវិតឪពុកចោលម្ដាយចោលមានគ្រប់រឿងតែយើងគិតថាទៅហើយរឿងសង្គមខ្មែរគឺតែប៉ុណ្្នឹងឯងវាមិនមែនតែសង្គមខ្មែរទេនៅណាក៏វាអញ្ចឹងនៅអាមេរិកនោះនៅសពសពស្រីម្នាក់ទៅទៀងក៏ភ្លើងទៅបាញ់អីណែអាក្រុមហ៊ុន YouTube ហ៎ផ្អើលពេញអាមេរិកទៅងាប់អស់ប្រមាណអ្នកទៅរាយក្រោយមកចុងចប់ក៏បាញ់ស្លាប់ខ្លួនឯងរឿងអីក៏មានដែរឥឡូវនេះទៅប្រាំងនេះវាមានអាប្រាំងឬអាលំងអាប្រិមិតអាបើកឡានទៅមកសម្លាប់មនុស្សនេះមានទៀតសំបញ្ញាអង្គប្រៃខ្ជិលយកមកលើទៅវាទៅយើងចាំផ្សាញ់ផ្ចាលពេកសុខមាយអត់មានទេណាមានតែគ្រោះថ្នាក់ចរាចរណ៍ធម្មតាទេអត់មានអាបើកឡានទៅជន់មនុស្សដោយចេតនាងប់ម្ដងរាប់សិបអ្នកវាអត់ទាន់មានទេមែនទេនិយាយឲ្យយុត្តិធម៌ណោះចឹងហ្នឹងមកជួយជាវទៅពេលបាយជូផងណាប្រិមិត្តអូណាអាលំងណាអូខេបាទអាលំងណាបាទតែដល់ទៅនៅអឺរ៉ុបតែវាចាំច្បាស់បើកឡានទៅជន់មនុស្សល្មមយាយបាទសាហាវហ៎ខ្មែរយើងអត់ទាន់មានទេអានោះគេហៅថាភេរវកម្មហើយនាងពីរនាក់ដែលចេញអីនាងសុភីទៅសង្ស័យនៅអាល្មងនោះឯងក៏មិនដឹងមិនយល់នោះឃើញទេជឿនិយាយមួយគាត់វាយើងអត់ចង់អាប្រើនយោបាយផ្សាញ់ផ្សារគ្នាណាយើងមិនចង់ទេបាទតោះប្រិមិត្តជួយបោះលេខទូរស័ព្ទមកណា
chiêu bá trong chiêu mà cả lô các ban pi cả lô các ban mà vô lõi chiêu buôn cả lô thằng bọn tư tục hoàn toàn là cả kì ấy có thể bị chui năm mai tới phải ăn miên nó cả ban tình từ mùa xuân chẳng kia tiếp buổi ngày ấy có thể bị chui năm mai tới về nhá về ngày nhá bà lục hên sầu văn là ri bà ở quân chia ra nữa số là pram sam pram là phải bay lục mặt ba mà lúc là ó mình bệnh lục tê chui đòi ốc bị chết tại bà phụ à giòn trô phong tục ở trong trô phong chui tình trừ ok ai bay chạy mà nặng chân kết thật nhóm tấn thổ phong này nạ kế đó, lục mặt đại xông bay ta đã thắp bị ba phơ ở bãi khóc con, mà cách phơ ở bãi khóc con, chụp bãi khai chụp bãi con làm tay ra khóc con có ăn cơm phai, bây giờ ăn lượt lên nha. À thế nào, nhưng đã phần đây mọt đi, nha. Cuộc nông điêm dương chỉ nha, mình dây rương sẵn cốm dương ác khai hỏng. Xóm ra, mai dương miễn phê về đẹp cam rồi bỏ xóm thẳng xì. Mẹn phê đi, phê, phó, phó là sẵn ê, thằng lượng á. Bà, thở ra, bà. Bằng con chăm mơ đó là phía kia bọt sạch màn tên á, nâng miên phê đẹp cam. Cả là chiếm phần tích kỷ lịch trang, nhầm chưa nào là sao bằng si con mà sốc chất đi, bố có áp trăng này bọt sạch tầy vân lục ái phụ nguyên nổ ná nhau mùi đón pram rôi kỷ lô tê lơ kỷ lô băng lôi kỷ bạc lưng nè chẳng đó chẳng chẳng bắt đăng lại bố kỷ phía tam chân hoa mòn chẳng cái mình đã vật lý thế ôn á cái nhà cái hai thằng cargo nhớ á bọc lơ mình thua lọt cái nhóm mà thua coi tại vậy đó nhóm đi lộ ai lẩu ở con lục du ăn ôn Paul bà lục Paul bà chẳng chiếu từ một rung con gửi rung ná chừng ta chiếu tới hay bà rộp chắc là mình khơi xong khó mô bà con bỏ lệ ngọt tiền tới xong chật sắp bàn bốn hàm bấy xong bày lúc sổ văn thật phương nà phương bây kia nâng lô phương tụi bèm bà chú lý rưu mưu có phương mục ta sổ văn hả lúc thật phương nà nâng phương bây kia phương mục lắm nè rưu mũi cọc phương từ bèm bà chú bèm bà chú ô xa lì à lọt tập hoa cái tâm đó thamay khơi cái đá máu miên tập cái tục ấy tôm chú hê cái bè sra cho mình lụt sra đó là lỡ ở thế cứ cái ạch lụt sra đây nông chùm ca cái nóng kia bà lọt chân bọn kia cắt bằng tôm thì vô hà mà và hà là cầm đá lúc ngay chiếm phí rồi nhé ok bà mình miên nhạc chiêu chết tế đại bái à người tây xuất đấy à dì nó ạc miên đấy nó mớ tục phê pin thì tin tiết bậc miên nhạc bò lệ tu sạc một tế xin bạch chất thá chọc ca lai sâu bỏ dường mình bị chất zero is sâu nhớ mà zero is zero ấy mình bị chất sốn cứ sâu nè các bất bóng bóng khám ai áo quân ná bởi vì mất đài control ăn pro pra cho bỏ dường hay thay một trang bàn bằng hai nơi sẽ mang là chất chui tinh và lật tập hoa là bỏ ăn cơm phai thì bỏ dưỡng dưỡng lụng miên tay mà bốc lên tê đó của tha con là bị trăng lụng lật tập hoa ấy xem ta con ấy con còn đuổi à tầm linh khai khai cầm bô rồi bảy trương lê liệt ấy sẽ sắp ta cho linh cầm bô ở vi và nó như cái lụng phay la phải làm đó là la bán đó công lụa ấy con á con anh ấy dứt bọc vẻ kia lụa đánh khai khai
ឯយើងលក់នេះអត់ខ្លាំងខ្លាយទេគឺជា product ពិតប្រកបរបស់ប្រទេសអូស្ត្រាលីបាទលោកតៃសុស្ដីណាលោកឈិនសុកនៅសុកនៅហ៎សុកនៅបងផាតាមសម្រាប់ទេណាអីលោកឆេងអៀងវិលត្រឡប់មកវិញអត់មានទេណាបាច់ចិត្តណាអត់ទិញណាសុកយុនបងសវណ្ណខ្ញុំទិញ2ថ្ងៃហើយមិនទាន់បានស្អែកយកឲ្យផងសុកយុនសុំបោះលេខម្ដងទៀតមកមើលមិនចឹង2ថ្ងៃហើយមិនចឹងនៅណាក្នុងនៅខេត្តឬមួយក៏នៅភ្នំពេញបើពិបាកពេកទេមកទិញតែមុខកូនកូនគិរីរមតែម្ដងមកខ្លាចអាអ្នកដឹកហ្នឹងគេរាយការណ៍មកខ្ញុំដែរថាមានលេខខ្លះខលអត់ចូលអត់តាក់ទងទៅអត់បានអញ្ចឹងទៅពួកម៉ូតូហ្នឹងវាក៏លែងខលទៅទៀតលោកបោះលេខម្ដងទៀតមើលលោកសុកយុនសុកយុនយកណាសុកយកណាបាទលោកខាងតើនឹងបាត់ទៅអញ្ជើញចូលមើលហើយបាទជើងចូលមើលជួយជឿផ្ទះបាជូគ្រាមម្នាក់មួយគីឡូទៅណាឈិនសុកនៅបាទអូឈិនសុកនៅតាមថាបាទចេញសរខ្មែរមកស្រួលអានបន្តិចអរគុណលោកសវណ្ណសូមមានសុខភាពល្អតិចតឈ្មោះដល់កអរគុណបាទដូចគ្នាណាសុខភាពល្អដូចគ្នាមិនអីទេមើលទៅខ្ញុំអាយុ63ឆ្នាំហើយហើយនៅប៉ុណានៅវ៉ៃសៃវ៉ៃអីប្រាអូសុកយុននៅបៃវែងអូខេកូនកត់លេខមួយចុះកូនណា092ណា68 28 28 2ដងអូខេនៅព្រៃវែងទីរួមខេត្តហ្មងអាបៃវែងមកណាក្រុមហ៊ុននឹងអត់ផ្ញើយកជូនអញ្ចឹងបាទខ្ញុំទើបតែបានចូលមើលទីពូបាទបាទខាងចរិតបាទមានតាមខ្ញុំចិត្តអសចេះចេះតែខុសចេះតែខុសផងខាងតែមួយទៀតតស្អែហើយវាពេញឃ្លាអាភាសាយើងនិយាយតែនិយាយវាបាក់ពាក្យខ្លះលេខពាក្យខ្លះចេះខុសចេះខុសកាប់ដល់យើងសរសេរយើងអត់សរសេរចាំទេចេះតែខុសតែខ្វះតែវាបាក់ន័យ1គីឡូម៉ានលោកពូបាទអាមានតងនេះ1គីឡូ35ដុល្លារហើយអារីយណាអាក្របរីរីបងប្អូនអានឹងតែ20ដុល្លារទេនេះ1គីឡូច្រើនណាពីពូវាស្ងួតនេះ1គីឡូថំប៉ុណ្ណាណៃអងពូវាអត់ស្រាស្ងាត់វាស្រាលវាអត់ដូចអាផ្លែនៅស្រស់ឯងតែនៅស្រស់តែ2តងហ្នឹងបាទតែស្អត់តែ2តោប៉ុណ្ណា1គីឡូប៉ុណ្ណានេះ2តោប៉ុណ្ណានេះ2តោប៉ុណ្ណា1គីឡូបាទលើផងតើមានបានហើយត្រូវមកថងទៅចូលឡើងជាង10តោបាទ1គីឡូ35អាមានតោអារីយ1គីឡូ20ដុល្លារណាហើយចំជីវបើនៅខេត្តសូមបោះលេខទូរស័ព្ទឲ្យខ្ញុំមកក៏ប៉ុន្តែបើនៅរាជធានីភ្នំពេញចង់អញ្ជើញមកជីវដល់ខ្លួនឯងវាមាន2ធនណាវាមានពួកអាខ្មៅនេះអានឹងវារៀងផ្អែមមុតបន្តិចអែអាមកចម្ពោះទៀតនេះពណ៌លឿងចាឃើញហ្នឹងឃើញហ្នឹងខុសគ្នាហ៎ពណ៌ខុសគ្នាហ៎មិននេះអានេះអត់សូវផ្អែមហ្មងទេមានពីដូនជីតាឪពុកម្ដាយដែលមានជំងឺលើឈាមឬទំនោរផ្អែមសូមជាយឹមទិញយកទៅឲ្យគាត់ពិសារទៅបាទព្រោះរសជាតិរបស់ទំពាំងបាជូរនេះវាបានជួយឲ្យគាត់មានកម្លាំងហើយមិនលើសជាតិស្កររី20ដុល្លារមានតមបាទ35ដុល្លារបាទត្រឹមត្រូវលោកមីតាំងអរគុណដែលបានជួយនេះកូនស្រីអត់ព្រមទេណាកាន់ទូរស័ព្ទមិនបានអីទេក៏សរសេរទៅឲ្យលោកពូនៅដល់កាណាដាគាត់ជួយសរសេរតម្លៃឲ្យខ្លួនឯងទៀតណា